ដែលប្រធានសមាគមអ្នកផលិតចំណីអាហារកម្ពុជាបានថ្លែងថាស្ថិតនៅក្នុងវិបត្តិកូវីដ-19នេះគឺការផ្គត់ផ្គង់នៅចំណីអាហារនៅតាមបណ្ដាសណ្ឋាគារធំៗភោជនីយដ្ឋាននិងបម្រើទៅលើផ្នែកទេសចរគឺមានការប៉ះពាល់ខ្លាំងក្រដែកកម្ពុជាសម្រាប់ការផលិតនៅចំណីអាហារគឺមានការងើបឡើង លោកមីវសុកត្រីប្រធានសមាគមអ្នកផលិតចំណីអាហារកម្ពុជាបានលើកឡើងនៅក្នុងវេទិកាស្ដីពីសវត្ថិភាពចំណីអាហារបញ្ហាប្រឈមនិងយុទ្ធសាស្ត្រដោះស្រាយសម្រាប់សហគ្រាសស្បៀងអាហារតាមរយៈវីដេអូខនហ្វរិនជាមួយនាយកដ្ឋានអភិវឌ្ឍកសិកម្មនិងពាណិជ្ជកម្មកសិកម្មនៃវិទ្យាស្ថានមេគង្គប្រទេសថៃនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2021នេះថា វិបត្តិពីជំងឺរាតត្បាតកូវីដ-19ដែលពីមុនមិនធ្លាប់មានបាននឹងកំពុងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរមកលើពាណិជ្ជកម្មពិភពលោកនៅក្នុងតំបន់ដែលបានជះឥទ្ធិពលដល់គ្រប់វិស័យនៃចង្វាក់ផ្គត់ផ្គង់ស្បៀងចាប់ពីផលិតកម្មរហូតដល់ការកែច្នៃនិងការលក់រាយជាដើមលោកបន្តថាស្ថិតនៅក្នុងដំណាក់កាលនេះចំពោះវិស័យម្ហូបអាហារបានកំពុងរងផលប៉ះពាល់យ៉ាងខ្លាំងជាក់ស្ដែងការផ្គត់ផ្គង់ម្ហូបអាហារដែលបម្រើឲ
ញដូចជាកំណើនផលិតកម្មស្រូវដំណាំរួមផ្សំដំណាំឧស្សាហកម្មការចិញ្ចឹមសត្វនិងវិស័យជលផលជាដើមការប៉ះទង្គិចទៅលើមហូបអាហារនៅកម្ពុជាយើងឃើញថាភោជនីយដ្ឋានធំៗដែលបម្រើឲ្យវិស័យទេសចរគឺគាត់មានការប៉ះពាល់ខ្លាំងតែដោយឡែកវិស័យផលិតមហូបអាហារយើងបែរជាមានការកើនឡើងបន្តិចទៅវិញដោយសារតែផលិតផលមួយចំនួនវត្ថុធាតុដើមមួយចំនួនដែលគាត់នាំចូលមកពីក្រៅហ្នឹងគឺត្រូវបានរាំងស្ទះហើយផលិតផលខ្មែរមួយចំនួនហ្នឹងក៏ត្រូវបានលើកទឹកចិត្តទៅវិញបាទបាទ Telegram មើលហើយវាមានប៉ះពាល់ច្រើនក៏ប៉ុន្តែក៏មានឱកាសសម្រាប់ផលិតករមួយចំនួនដែរបាទដូចជាទឹកត្រីទឹកស៊ីអ៊ូយើងហ្នឹងគឺថាអាចទទួលបានការបញ្ជាទិញច្រើនបាទឯកឧត្តមដំថេងអគ្គនាយករងនៃអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រគល់ប្រជែងនិងបង្ក្រាបការក្លែងបន្លំនៃក្រសួងពាណិជ្ជកម្មបានលើកឡើងថាបញ្ហារាតត្បាតនៃជំងឺ COVID-19 បានតម្រូវឲ្យមានការអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅវិធានការសុខាភិបាលជាពិសេសគឺវិធានអនាម័យនិងគម្លាតសុវត្ថិភាពសង្គមដើម្បីធានាបាននូវភាពជឿជាក់របស់អ្នកប្រើប្រាស់ចំពោះម្ហូបអាហារក៏ដូចជាបញ្ហាសុវត្ថិភាពម្ហូបអាហារឧស្សាហកម្មម្ហូបអាហារចាំបាច់ត្រូវអនុវត្តវិធានគ្រប់គ្រងសុវត្ថិភាពអាហារក្នុងនោះរួមមានGMP, GHP, ការសម្អាតនិងអនាម័យការរៀបចំទីកន្លែងសម្រាប់ការកែច្នៃត្រួតពិនិត្យការផ្គត់ផ្គង់ការស្តុកទុកការដឹកជញ្ជូនការចែកចាយគឺជាគោលការណ៍គ្រឹះឯកឧត្តមបានបន្តឲ្យដឹងថាជាមួយបញ្ហានេះអគ្គនាយកដ្ឋានបានចូលរួមអនុវត្តសកម្មភាពសំខាន់សំខាន់មួយចំនួនដើម្បីជំរុញសុវត្ថិភាពម្ហូបអាហារនិងផលប៉ះពាល់ពីជំងឺ COVID-19 ដូចជាការទប់ស្កាត់នៅការឆ្លៀតឱកាសការកេងចំណេញផ្នែកសេដ្ឋកិច្ចរបស់អាជីវករល្មើសច្បាប់តាមរយៈការឃ្លាំពិនិត្យផលិតផលទំនិញការស្តុកទុកដឹកជញ្ជូននិងចរាចរណ៍នៅលើទីផ្សារដោយធ្វើការអង្កេតស្រាវជ្រាវរោគភាពមិនអនុលោមរបស់ផលិតផលដូចជាការប្រើប្រាស់សារធាតុគីមីហាមឃាត់និងលើសកម្រិតវត្តមានពពុះបាក់តេរីនិងសំណល់ថ្នាំកសិកម្មក៏ដូចជាការក្លែងបន្លំគុណភាពក្នុងផលិតផលម្ហូបអាហារជាដើម។